អាជ្ញាធរខេត្តប៉ៃលិនជំរុញដល់មន្ត្រីជំនាញវាស់វែងដីធ្លីត្រូវបង្កើនកិច្ចការងារផ្ដល់សេវាចុះបញ្ជីដីធ្លីលក្ខណៈជាប្រព័ន្ធជូនដល់ប្រជាពលរដ្ឋឲ្យបានទៅតាមផែនការមានប្រសាសន៍ក្នុងពិធីផ្សព្វផ្សាយសេចក្តីប្រកាសកំណត់តំបន់វិនិច្ឆ័យសម្រាប់ការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនៅភូមិបតាំងស៊ូសង្កាត់បាយខាក្រុងប៉ៃលិនខេត្តប៉ៃលិននាថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020អាយុដំធូភីអភិបាលរងខេត្តប៉ៃលិនបានជំរុញដល់មន្ត្រីជំនាញវាស់វែងដីធ្លីនៃមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តត្រូវយកចិត្តទុកដាក់បន្តខិតខំបង្កើនកិច្ចការងារផ្ដល់សេវាចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនដល់ប្រជាពលរដ្ឋឲ្យបានទៅតាមផែនការរបស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ជាពិសេសត្រូវសហការជាមួយអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ដើម្បីងាយស្រួលចុះមើលនិងត្រួតពិនិត្យទិន្នន័យដីជាក់ស្ដែងអនុវត្តឲ្យទទួលបានជោគជ័យឯកឧត្តមអភិបាលរងខេត្តបានមានប្រសាសន៍លើកឡើងថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពនិងបានកសាងអភិវឌ្ឍលើគ្រប់វិស័យដូចជាសាលារៀនមន្ទីរពេទ្យផ្លូវស្ពានប្រឡាយទឹកនិងកសាងសមិទ្ធផលនានាជាច្រើនទៀតសម្រាប់បម្រើផលប្រយោជន៍ប្រជាពលរដ្ឋជាពិសេសបានដាក់ចេញនូវគោលនយោបាយកែតម្រង់ស៊ីជម្រៅគឺបានរៀបចំក្រុមការងារក្នុងការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋដើម្បីផ្ដល់ភាពជាក់លាក់និងការកាត់បន្ថយការទំនាស់ដីធ្លីក្នុងន័យកាត់បន្ថយថវិការួមគ្នាលើកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋឲ្យបានកាន់តែល្អប្រសើរក្នុងឱកាសនោះផងដែរអាយុដំធូភាក៏បានសំណូមពរដល់ប្រជាពលរដ្ឋទាំងអស់ត្រូវសហការនឹងផ្ដល់ព័ត៌មានឲ្យបានច្បាស់លាស់ជូនដល់មន្ត្រីជំនាញដើម្បីងាយស្រួលអនុវត្តការងារទទួលបានជោគជ័យទៅតាមផែនការក្នុងនោះមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តត្រូវធ្វើការអប់រំផ្សព្វផ្សាយជូនប្រជាពលរដ្ឋពីច្បាប់គតិយុត្តនានាពាក់ព័ន្ធដីធ្លីការសាងសង់សំណង់ជាដើមដើម្បីងាយស្រួលដល់អាជ្ញាធរដែនដីក្នុងការអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនបាទតាមរបាយការណ៍របស់លោកកែវសុវណ្ណអនុប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ខេត្តប៉ៃលិនបានដឹងថាភូមិបតាំងស៊ូសង្កាត់បាយខាមានប្រជាជនសរុបស្មើនឹង1336នាក់ស្រី440នាក់ស្មើនឹង350គ្រួសារមានដីទំហំ1336ហិកតាស្មើនឹង1100ក្បាលដីក្នុងនោះដីលំនៅឋានមានចំនួន300ក្បាលដីនិងដីកសិកម្មមានចំនួន800ក្បាលដីផងដែរ